ខ្លួនយើងនេះដល់ប្រឡូកក្នុងពិភពគុណជាង30ឆ្នាំមកហើយ បានមិនសល់នៅស្នាដៃកូន18នាក់ ប្រពន្ធ9នាក់ ប្រពន្ធចុង3នាក់ ប្រពន្ធដើម4នាក់ និងប្រពន្ធចល័តចំនួន2នាក់ ថែមទាំងមានស្នាដៃដូចជាដុតផ្ទះគេចោល ជាប់គុកចំនួន18ដង និងស្នាមបែកក្បាលដេកចំនួនថាជា255ថ្ងៃ។ អឺពិតជាថោកទាបមែន ថោកទាបមែន។ សុភាសិតចិនបានពោលថា អ្នកក្លាហានមិនអាចគេចផុតពីសំណាញ់ស្រីស្អាតបានទេ។ អឺពិតជាថោកមែន តែបើតាមយើងគិតមើលណា ស្រីស្អាតនិងស្រីអាក្រក់វាដូចតែគ្នាទេ សំខាន់គឺយើងទាល់។ ល្អពិតជាថោកទាបមែន ថោកទាបមែន។ រីឯសុភាសិតខ្មែរបានពោលថា កកក៏បាយ មេម៉ាយក៏ស្រី ស្រីរូបអាក្រក់ប្រៀបបាននឹងកុយ3 រីឯស្រីស្រស់ប្រំប្រៃប្រៀបបាននឹងកុយហាយ។ តែបើយើងកាន់កុយ3វាសុខសប្បាយ ណាអ្នកឯងកាន់កុយហាយត្រូវក្រេះអាចសូនទៀត។ អេពិតជាថោកទាបមែន។ តើឯងមកពីបាក់ណាដែរណា? ពាក្យចាស់បុរាណពោលថា កុកហើលើមេឃ ជាលងងណាស់អ្នកនិយាយត្រូវហើយ ទឹកពីងហូររិចរិច ផ្លែក្រសាំងធ្លាក់លន់ដឹប ភ្លឺឡើងទៅផ្សារ ខូពិតជាជួនគ្នាណា ជួនគ្នាមែនហើយ មានន័យជ្រាវជ្រៅទៀតណាលោកម្ចាស់។ ឯងសួរយើងថាយើងមកពីបាក់ណា យើងសួរឯងថាឯងនៅបាក់ណា? យើងមកពីបាក់តាំងតុក ចុះឯងមកពីបាក់ណា? យើងមកពីបាក់តាំងលូណា។ បាត់ជាថោកទាបមិនហើយ តាំងលូ តាំងលូ បាក់តាំងលូ។ ឯងមានត្រកូលអីដែរទៅ? អូយើងគឺត្រកូលភ្លេចហើយ មនុស្សវាពិតជាថោកទាបមែន សំបីតែត្រកូលវាក៏វាភ្លេចដែរ។ ត្រកូលយើងត្រកូលខោ តែឯងត្រកូលអីទៅ? ត្រកូលខោវាស៊ីជាមួយត្រកូលយើងគឺត្រកូលខៅ យើងខោឯងខៅទាំងពីរណា មិនអាចនៅជាមួយគ្នាបានទេ។ បាក់ខោខៅថ្មីត្បិតបែបមិនត្រូវគ្នាមែន ក៏ប៉ុន្តែមិនអាចឃ្លាតពីគ្នាបាន។ យើងចង់និយាយអំពីត្រកូលឪពុករបស់ឯង ឪពុករបស់ឯងជាមនុស្សថោកទាបណាស់ ហ៊ានទៅវាយឪពុកយើងដល់ផ្ទះ រហូតដល់ឪពុកយើងពួនដល់ក្រោមគ្រែ ហើយតាមវាយទៀត។ ឪពុកយើងគឺជាអ្នកក្លាហានណាស់។ ឪពុកឯងក៏ជាមនុស្សកំសាកដែរ ហ៊ានយកស្បែកជើងបីក្បាលឪពុកយើង ដែលជាអ្នកក្លាហានផង បាត់ជាថោកទាប។ ឪពុកឯងនេះថោកទាប ជាមនុស្សកំសាកជាងគេនៅលើពិភពគុណ ហ៊ានទៅលួចដុតផ្ទះយើង ឪពុកយើងដែលជាអ្នកក្លាហានរកគូប្រៀបគ្មាន ដុតផ្ទះឲ្យឆេះ រកតែឪពុកយើងលោតចូលពៀនទឹកសឹងមិនទាន់។ បើយើងនៅនិយាយគ្នាមិនអាចបញ្ចប់គំនុំបានទេ ឯងឆាប់បញ្ចេញស្នេហ៍ឯងបញ្ចប់។ អើបើអញ្ចឹងថ្ងៃនេះយើងចង់ឲ្យឯងស្គាល់ពីបាក់តាំងលូរបស់យើង ថាតើបាក់តាំងលូយើងនេះខ្លាំងដល់កម្រិតណា។ បើអញ្ចឹងឯងឆាប់បញ្ចេញក្បាច់គុណរបស់ឯងមក។ ដៅរបស់យើងនេះពេលដែលដកពេលណានោះនឹងមានឈាមស្រក់ជាមិនខាន យើងមិនចង់ឃើញឈាមឯងស្រក់ទេ។ ឯងដឹងថាដាវយើងនេះធ្វើនៅឯណាទេ ដូច្នេះឯងឆាប់ទទួលយក។ ឯងទទួលយកស្អីហាហាកូនកបៃ ឯងមិនទៅមក ឯងមកលេងស្អីចឹងចឹងហាហា អើឪឯង ឯងក៏មកស្លៀកចឹងនេះចឹងចឹងហាហា កូនកបៃ ឯងមិនទៅមកហា? ខ្ញុំដើរតួ ដើរតួស្អីហា? ដើរតួរឿងចិនម៉ែ អីម៉ែអីហា រៀនសូត្រឯងគិតអីទៅហា? ហានារីក្លាហានមែនហើយ ហ៊ានវាយកូនបង្កើតរបស់ឯង វាយកូនហាហាហា កអើឪហែងណាបោចេញពីកេះមកអស់អាលេងឯង អញបាក់ទៅ អញមិនឈ្នះបោបាត់ទេណាហា។ តាមពិតយើងទាំងពីរអ្នកមិនមែនខោខើទេ គឺជាពេកនេះជាអ្នកខោខើ ខោខើទៅទៅខាងហា ទៅរៀនទៅសោះ អេអេបៃមានកូនពីរយ៉ាក់ហ្មង។ អើម្ចាស់ប្រេតកម្ម Hollywood ណា នៅស្រុកគេគឺមានឈ្មោះល្បីល្បាញ ប៉ុន្តែប្រហែលជាបងប្អូន មិនធ្លាប់ស្ដាប់ឮនិយាយអំពីឈ្មោះខ្ញុំទេប៉ុន្តែខ្ញុំជឿថាបងប្អូនទស្សនិកជនធ្លាប់ស្គាល់តួសម្ដែងកំប្លែងដែលខ្ញុំបង្កើតមានពីរអង្គចេះឥឡូវនេះខ្ញុំឲ្យបងប្អូនទស្សនិកជនទាយតួអង្គហ្នឹងកំប្លែងណាទី1មានពុកមាត់ប៉ានេះពុកមាត់ទៅប៉ាន់ហ្នឹងហើយប៉ាន់ខ្ញុំព្រោះខ្ញុំអ្នកបង្កើតហើយដើរចេះអីគេសាឡូត្រូវហើយខ្ញុំឲ្យ10ពីងទុកសាឡូគឺខ្ញុំអ្នកបង្កើតណាមួយទៀតពិបាកជាងបន្តិចធ្វើមុខចេះធ្វើអីខ្ញុំលាវមិញមីស្ទ័របៀនត្រឹមត្រូវហើយឆ្លាតឯងក៏ឆ្លាតយ៉ាងនេះគឺខ្ញុំអ្នកបង្កើតណាឥឡូវខ្ញុំមកស្រុកខ្មែរដើម្បីឃើញតួសម្ដែងថ្មីខ្ញុំជាឡានពីស្រុកគេមកខ្ញុំត្រូវការជួបជាមួយអ្នកកំប្លែងផ្សេងមានច្រើនណាស់នៅស្រុកខ្មែរមានខ្វែនាយអីគេត្រូវការជួបច្រើនតែខ្ញុំភ្លេចឈ្មោះគេចេះសូមឲ្យបងប្អូនទស្សនិកជនជួយខ្ញុំរលឹកឈ្មោះរបស់គេនេះនាយអីគេនៅពេលខ្ញុំធ្វើដំណើរជាឡានឆ្លងព្រំដែននៅប៉ោយប៉ែតគេថាម៉េចគេថាកុយហ្នឹងហើយអាកុយកំប្លែងមែនតើអាកុយពោះធំពេកប៉ិតមែនខ្ញុំជឿថាចិត្តគ្រប់ខែហើយប៉ុន្តែកំប្លែងមែនតើហើយធ្វើដំណើរទៅមុខទៀតជីឡានអីគេជីឡានតាក់ស៊ីឡានតាក់ស៊ីនិយាយតាក់ស៊ីកំប្លែងណាស់កំប្លែងមែនតើហ្មងធ្វើដំណើរទៅមុខទៀតចិត្តដល់ខេត្តកំពង់ឆ្នាំងហើយប៉ូលីចាប់ប៉ូលីសួរតាកងឡានថាមានអត់មានអីគេមានពាមីវាយីតឡាតវេមានពាមីនិយាយពាមីល្អជាងគេទាំងអស់ខ្ញុំធ្លាប់មើលគាត់រៀងរាល់ថ្ងៃក្នុងប៉ុអប្សរាគាត់ល្អមែនទេអត់ទេច្រឡំប៉ុលេខ11បាទហើយទៅដល់ភ្នំពេញចូលក្នុងអូជួលមានបន្ទប់របស់ខ្ញុំម៉ាស៊ីនត្រជាក់ខ្ញុំបើកម៉ាស៊ីនត្រជាក់ប្រើអីគេខ្ញុំដាំបាយអីប្រើតេឡេកូម៉ង់នាយតេឡេល្អជាងគេទាំងអស់មុខក្រាស់មែនប៉ុន្តែកំប្លែងណាស់ខ្ញុំសើចចក់ពុះហែកមាត់ល្អណាស់ហើយមួយទៀតនាយអេគេតារបស់ខ្ញុំធ្លាប់និយាយប្រាប់ឈ្មោះនាយវ៉ាន់22ហើយនាយវ៉ាន់2ហ្នឹងហើយខ្ញុំចង់ជួបគាត់ល្អមែនទែនស្អែកខ្ញុំទេប្រាប់គាត់បាទស្អែករកទៀតតែនាយវ៉ាន់2មិននាយវ៉ាន់2លេខ22ហ្នឹងឯងគាត់ស្លាប់យូរអីហ្នឹងណែណាគាត់ស្លាប់យូរអីហ្នឹងហើយមិនបើលោកចង់ខលទៅរកគាត់មានតែលោកចង់ស្លាប់ដែរចង់ស្លាប់ហ៎មែនគាត់មានអ្នកណាប្រាប់ខ្ញុំនិយាយអញ្ចឹងលោកគឺដូចជា Mr. Yang គឺខ្ញុំនេះហើយរីករាយដែលបានស្គាល់បានជួបមុខផ្ទាល់ណាលោកតកែខ្ញុំមកយឺតពេលបន្តិចលោកតកែក៏ប្រកែកកាន់អញ្ចឹងលោកតកែមកយូរលោកតកែបាទចេះខ្ញុំត្រូវការអ្នកនាងដើរទៅតាមស្រុកទៅតាមភូមិដើម្បីរកអ្នកសម្ដែងដែលមានសមត្ថភាពដែលមានទងពីកំណើតនិយាយអញ្ចឹងលោកតកែចង់បានន័យថាចង់ជ្រើសរើសមនុស្សដែលមានដងពីកំណើតដើម្បីយកបង្ហាត់បង្រៀនធ្វើជាតារាថ្មីអញ្ចឹងណាហ្នឹងហើយអ្នកសម្ដែងអស់កំណើតមានដងពីកំណើតលឺសូអស់កំណើតមិញអញ្ចឹងយកតារាថ្មីហ្នឹងយកទៅសម្ដែងជាមួយរឿងថ្មីរបស់លោកណាហ្នឹងហើយរឿង Hollywood និយាយអញ្ចឹងលោកតកែខ្ញុំនិយាយរឿងដងពីកំណើតអញ្ចឹងខ្ញុំមានដងពីកំណើតខ្ញុំដែរតែតែបញ្ចេញសោះចេះសម្ដែងដែរខ្ញុំចេះសម្ដែងប៉ុន្តែខ្ញុំមិនដែលបញ្ចេញឲ្យគេឃើញទេព្រោះខ្ញុំវាអស្ចារ្យពេកចេះឥឡូវនេះខ្ញុំឲ្យសម្ដែងមើលហើយបើសិនជាអ្នកនាងចេះសម្ដែងល្អពិតមែនខ្ញុំឲ្យសម្ដែងក្នុងរឿងទូរទស្សន៍ Hollywood របស់ខ្ញុំចេះសម្ដែងមើលក្នុង Hollywood ទឹកមកកលាក់សិនបាទសម្ដែងចុះនិយាយអញ្ចឹងការសម្ដែងនិយាយទៅតែមានតួប្រុសហើយតកែតួប្រុសអញ្ចឹងសុំខ្ជិលលោកតកែធ្វើតួប្រុសសិនបាទចាខ្ញុំតួស្រីចាប់ដើម1 2 3 action បងយ៉ានបាទអូនរីបងអើយអូនពិបាកចិត្តណាស់បងដឹងហើយធម្មតារបស់អូនបំបីបំបាក់ពួកយើងមិនឲ្យយើងជួបគ្នាទេប្រសិនជាគាត់ដឹងថាយើងជួបគ្នាដូចជាពេលនេះ គាត់ប្រកាសជាវាយអូនជាមិនខានតុកតុកតុកអើយផារីបងចានមួយណាម៉ៃមួយណាកូនចាមួយណាម៉ៃមួយណាកូនបងចានតែបងប្អូនមកហើយបងតពួនបងពួនទៅណា ពួនខ្លួនណាចាម៉ែម៉េចផារីម៉ែឃើញលឺម៉ែស្ដាប់លឺខ្លួនឯងច្បាស់មិនហ្នឹងលឺសម្លេចអាយ៉ានឹងតែម្ដងមិនពិតទេម៉ែអំបញ្ញមិញនេះគាត់បាំងទូរទស្សន៍ចោលតាមពិតគឺមិនមែនសម្លេចមកយ៉ាងទេណាម៉ែស្មានតែអញមិនដឹងណាផារីកូនអញធ្វើអីរងថ្ងៃក៏ម៉ែដឹងដែរម៉ែប្រាប់ហើយប្រាប់ទៀតថាកុំឲ្យស្រឡាញ់អាយ៉ានឹងមិនកូនអញស្ដាប់ម៉ែទេសុំទោសផងម៉ែតាមពិតនោះកូនក៏ស្ដាប់ម៉ែដែរប៉ុន្តែកូនស្រឡាញ់គាត់ខ្លាំងណាស់កូនអាចបែកគាត់បានទេមិនស្ដាប់ម៉ែហ៎នាងឯងមិនស្ដាប់ម៉ែម៉ែត្រូវតែវាយកូនឯងអូយម៉ែកុំបែកគាត់មិនស្ដាប់ម៉ែក៏ទូចមិនស្ដាប់ម៉ែមែនទេម៉ែត្រូវតែបែកកូនឯងអូយម៉ែកុំបែកកូនឯងអូយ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 ម៉ែក៏ទូចមិនស្ដាប់ម៉ែមិនស្ដាប់ម៉ែមែនទេអូយហត់ហើយល្អណាស់ល្អមែនទេចេះខ្ញុំឲ្យដើរតួនៅក្នុងរឿង Hollywood របស់ខ្ញុំចង់មិនដែរលោកតកែមិនដែរខ្ញុំសំដែងសោះលោកតកែខ្ញុំឲ្យសំដែងតួឈួតអូតួឈួតហ្នឹងហើយពិតជាអស្ចារ្យមែនខ្ញុំនឹងខំប្រឹងធ្វើឈួតឲ្យអស់ពីសមត្ថភាពល្អណាស់តកែខ្ញុំនឹងនាំលោកតកែទៅស្វែងរកអ្នកដែលលោកតកែត្រូវការចាហ្នឹងហើយបាទវិវត្តបន្តិចទៅងាប់ហើយឯងថ្ងៃហ្នឹងឯងថាងាប់ហើយឯងចាំមើលងាប់ហ្នឹងអីគេតាអេតិអាហ្នឹងគេហៅខ្សិនខ្ស៊ីតដូចថាពាក្យថាព្រះរតនត្រ័យហ្នឹងឯងដឹងមានន័យថាម៉េចអត់ណាតាចារតនត្រ័យខ្ញុំដឹងគេថាម៉េចឥឡូវតាឯងដឹងជួយប្រាប់ខ្ញុំមើលព្រះរតនត្រ័យស្អីគេព្រះរតនត្រ័យហ្នឹងគឺត្រ័យរបស់ព្រះដែលលោកបីរត់ចង់បានថាធម៌យើងត្រូវស្វែងយល់ឲ្យបានច្បាស់ទើបយល់ពីអត្ថន័យនៃធម៌អស់ពាក្យនេះអានោះអស់ពាក្យនេះអានោះអត់គិតតែរៀនអត់គិតតែសោះអស់ពាក្យនេះអានោះមិនក៏ឯងពីរអ្នកនឹងយកធម៌យកមកលេងសើចចឹងអញដឹកធ្លាក់នរកតែអានរកស្អីឯម៉ែព្រះបានត្រាស់ដឹងថាដឹងទៀតមើលកោចូលស៊ីស្រូវគេអស់ហើយហាអញហាញាប់ណាស់អញឯងជិះបាយឡាងាប់ហាទៅចូលក្នុងយាយព្រះបានប្រាប់ថាបើសិនជាមានគេធ្វើទារុណកម្មលើខ្លួនយើងអ្នកខ្លះយើងត្រូវតែរត់រវះដាច់កឡើយហេបើកភ្នែកមកសិល្បៈបើកភ្នែកមកសិល្បៈខ្ញុំចង់និយាយខ្ញុំក៏អ្នកសិល្បៈដែរសិល្បៈល្បីហ្មងមកជំនាន់ខ្ញុំដើម្បីឲ្យអ្នកល្ខោនញ៉ាំមិនចឹងជំរាបសួរអ្នកចាជំរាបសួរចានិយាយអញ្ចឹងអ្នកកំពុងល្អូតបរឿងអីហេនិយាយពីអាកូនខ្ញុំពីរអ្នកនោះណាវាដងខាងសិល្បៈដងសិល្បៈចាជួយមើលដងសិល្បៈអ្នកឯងខឹងវាទៅអីចាអត់មានខឹងទេតែខ្ញុំចង់ឲ្យវារៀនសូត្រចាំរៀនសូត្រឲ្យបានខ្ពង់ខ្ពស់អង្គគេតែខ្ញុំឲ្យចូលសិល្បៈណាអើយកុំទៅណាមកណាខ្ញុំចេះផែនការរបស់ខ្ញុំគឺស្វែងរកតាមភូមិតាមស្រុកគឺដើម្បីរកអ្នកសិល្បៈហ្នឹងហើយអ្នកមានដងពីកំណើតដូចកូនអ្នកអញ្ចឹងណាអញ្ចឹងចឹងហើយអញ្ចឹងបានន័យថាកូនអ្នកឯងហ្នឹងគឺមានសំណាងបើសិនជាវាសម្ដែងបានល្អចាក្រុមហ៊ុន Hollywood គេចម្រុះស្រុកខ្មែរអញ្ចឹងគេនឹងមកយកហ្មងមកយកចុះសម្ដែងក្រុម Hollywood គឺធំណាស់បានលុយច្រើនទៀតអញ្ចឹងអូនិយាយថាកូនខ្ញុំមកពីរនាក់ហ្នឹងដឹងប៉ុន្តែគេត្រូវការរកអ្នកដែលស្អាតចាស្អាតសម្បុរនិយាយនោះសម្បុរស្អាតនិយាយទៅចប់ចាកូនខ្ញុំពីរនាក់ហ្នឹងបានមកចប់តាមីនាងនិយាយចឹងថ្ងៃនេះខ្ញុំដើរស្វែងរកអស់លោកតកែគឺបានតែ2នាក់គត់ចាយុវជនសិតតែប្រុសតែខ្ញុំណាត់គេមកថ្ងៃហ្នឹងព្រឹកហ្នឹងថាឲ្យគេមកចាមិនដឹងគេមកស្មាម៉ាត់អីម៉ាម៉ាត់លោកតកែដូចយឺតយ៉ាវដល់ហើយហ្នឹងហើយត្រូវការសាឡបងដើម្បីដឹងថាគេមានសទ្ធភាពយ៉ាងណាចាចាអូនេះចានេះសួរចានេះកូនខ្ញុំ2នាក់ហ្នឹងអាមួយស្រុកមាន2នាក់ហ្នឹងល្អល្អណាស់ស្អាតស្អាតនៅណាកូនអ្នកនោះ នេះអូ មានសួរអ៊ំចា មានសួរអ៊ំតា អញ្ចឹងទៅណាមកណាដែរចា? អត់ទេ កូនខ្ញុំតា។ អុយ ចាំមិន អូ វាដូចថាថ្ងៃហ្នឹងវាមកសំដែង វាស្លៀកពាក់មកពីផ្ទះ អូ គ្រាន់តែឃើញក៏គេមានដុកដែរ ហ្នឹងហើយ ល្អ ដុកគេសិល្បៈវិញខ្លួនមីនាង។ ចា ឥឡូវអូនប្រខាងនេះមកនេះមើល ហ្នឹងហើយ មកកូន អីចា អត់ទេ ខំនេះមើល ធ្វើអៀនព្រាន អូ មើលប្រឡាក់សតដីមែន បើចេះ។ អឺបងចង់អូនឯងធ្វើជាតួមួយ អូនឯងរៀងស្កើមអញ្ចឹង សាច់ឈាមអញ្ចឹង ដូចជាតោះដល់ទូសថៃ អូខេ ដល់ទូសថៃណា បាទ សថៃ។ អូ ចំណែកអូនខាងនេះ បាទ រៀង អូ សាច់គេណា មើលសាច់គេឡើងមាំ សាច់ឈាមគេតំណង ដល់ទូខ្ញុំបញ្ជាក់គេកូន ដល់ទូខ្ញុំបញ្ជាក់គេ នៅអំរើអូននេះ។ តោះ ចាប់ដើម បងកាមេរ៉ាក៏បានត្រៀមបងណា ចាប់បងត្រៀម។ តោះអូនត្រៀម សួរអីក៏បានដែរសម្រាប់ខ្ញុំ 3 2 1 action។ សួរ អឺ បាទ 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 ម៉ាច់មៀបសួរបែបអីទៅ ចេញទៅហ្មងទៅ ចាស់ឯងចេញទៅណា ចេញមុននៅហៃណា មៀបសួរ ទៅថៃហ៎ អើតៅទូទៅហៃលេងរត់ដងទៅហៃតែនៅផ្ទះហៃមិនលេង ចេញ ចេញ ថៃហ៎ ថៃម៉ែ ថៃហ៎ ហៃលេងទៅ មៀបសួរ ចា មកផ្លែត 4 5 ដង ខ្ញុំរៀបសួរណា កូនខ្ញុំអញ្ចឹងណា ម៉ែរុនបត់ជើងតូច អូយ ខ្ញុំទៅអ៊ីស្មានហ្នឹងហែងគិតលេងសិន ភ័យពេកម៉ែ ភ័យពេក ដាក់ស ភ័យអីតែអញ្ចឹង គុំសូនមុនដំបូងតែអញ្ចឹង យូរយូរទៅវាស្ទាប់ហើយ ឲ្យវាផឹកតិច ឲ្យវាក្តៅពេក អាផឹកតិចតិចបានហើយ ហើយអូនស្មានមិនបានសំដែងកើត ចូលតួហើយ ទៅហែងម៉ែនោះ ចុះឯងលេងទៅ លេងតាមរបៀបតែឯងលេង ចាប់តាមអូន អេចូលមុនអញទៅហើយ ងៀបសួរទៅ អាចថៃ ខ្ញុំទៅថៃយោ សថៃហ្នឹងណា ដាក់តិចគិតអញភ័យណា ដៅពោះឲ្យបាត់ចេញកើត មកក្លាហានមក ដាក់ញឹកម៉េះ ឈឺពោះមកណែ ហើយឈឺពោះអី ស្មានហ្នឹងលេងសិនទៅ អាអីណែតិចតិច អាអូនអាទម្លាប់អូនហ្នឹងមុនលេងគេផឹកចឹងហ្មង ណែចឹងមិនវាក្លាហាន ភ័យវាភ័យឃើញកាមេរ៉ា ចា អញមកចាត់ដួលមកក្រោមឯងចឹងទៀត ចាស់ចេះម៉េច ហ៎ ល្អ ទៅចូលទៅហើយបង អត់ចូលតួមេ អូនចូលតួ ម៉ែបង ស្លាប់បាត់ហើយ នេះវាចូលតួ ចូលតួតួ ចលចេះស្លាប់ម្នាក់ទៀត បងកាមេរ៉ាកុំប្រកាន់អី សុំម្ដងទៀតបង សុំម្ដងទៀត ចា សុំម្ដងទៀត អូនបងមានពេលតិចណាស់ ឥឡូវអូនឯងចង់ដើរតួអីក៏ដើរចុះ បងអត់ថាមិនដាក់ខ្ញុំប្រចេះហ្នឹងលឺឯង ដើរតួអីក៏ដើរចុះ ស្រែចិត្ត ជំរាបសួរ អឺហ្នឹងហើយ ជំរាបសួរ ម៉ែ ភ័យម៉ែ មិនបាច់ភ័យទេ ឲ្យលឿនណា តាមបងកាមេរ៉ាត្រៀម 3 2 1 ខ្ញុំតួអី ថាតួអីក៏តួចាស់ ហ្នឹងហើយ តួអីក៏តួចាស់ តាមហែងសុំនៅផ្ទះ អូលេងនៅផ្ទះហែងលេងទៅណា ម៉ែភ័យអីទៅ ផ្កាអីទៅ ថ្ងៃ មេសួរ អើអញតែញយហ្នឹង អញទ្រាំលេងបានលើហើយ អាណែណែណែ កុំឲ្យភ័យពេក តែម្ដងពីរដងទៅវាស្វាមហើយ ឲ្យកាមេរ៉ាគេឃើញ អើតិចបែកខ្នងមកហ្នឹង អ្នកថៃហ្នឹង អូចាំផ្លែពុករៀបចំ អូយ រៀបសួរ អើណែម៉ែ តិចតិចទៀតទៅម៉ែ អើកុំញយពេក ហែងចាំធ្វើអីហ្នឹង អើតិចតិចបានហើយ អាអូន អើរៀបចំខ្លួនមីអូន អាអូចូលតួល្មមមីអូន ចា អឺគេចូលទៅវិញ ចូលតួហើយ ចា ចូលទៅវិញ អូតួស្វឹង តួស្វឹង តួស្វឹង អឺល្អ អារអីមិនទេ ល្អមែនទេណា មិនចូលតួហ្មង ចូលតួ អឺខ្ញុំជឿ ខ្ញុំជឿប៉ុណ្ណា ខ្ញុំជឿអីល្អ បាទ បាទ ល្អ ទៅលេង ខំហើយ ខំប្រយ បងបាត់លេង កៅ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  អើយ បងបាត់លេង មិនអីនេះ ណែមកកូនឯងមិនអី អញកុយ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  អឺសុំ ណែអ្នកកោរឿងបាក់ភ្នែកមិនអី សុំទោសមីអូន អឺវាចូលតួជ្រុលពេក ខ្ញុំឆ្ងល់ដែរនេះ ខ្ញុំខានពេលអស់ច្រើនណាស់ណានេះ មេតួ អើមិនឥឡូវវាមិនកូនឯងហ្នឹងវាមិននិយាយប្រាប់ខ្ញុំច្បាស់ថាមានដងពីកំណើតស្អីណា សុំទោស វាមានដងតាំងពីកំណើតដែរ ប៉ុន្តែវាបានដងតែក្រៅឆាក ដងខ្លួនវិញហ្នឹងណា បាទ បាទ មានសួរតាំងតែមកអង្គុយនេះ មកអង្គុយ ខ្ញុំទួមតែ ឥឡូវវាមិនណែ លេងភ័យ សុំទោសមីអូន វាបាត់តែក្រៅឆាកទេ អូរាល់ដងឃើញវាសំដែងល្អណាស់ ប៉ុន្តែដល់ពេលមកដល់ហ្នឹង វាឃើញកាមេរ៉ាច្រើនចឹងទៅវាភ័យ មិនអីអូនណា។ បើនិយាយពីអូនឯងចេះអីឲ្យជាប្រកាសបើថាមិនរៀនទេកុំតន់មកវាប្រៀបដូចជាសម្លអញ្ចឹងដែលឃើញថាវាទៅតំដងឆ្ងាញ់វាស៊ីមិនកើតអញ្ចឹងខ្ញុំរងចេះប្រកាសដែរមកម៉ែមកកាត់រហូតបើស្រាប់ហើយកុំបើកបនិងកុំសំដែងទៀតចាឲ្យខុសសាច់រឿងគេអញ្ចឹងណាក្មួយអរគុណឲ្យបងដែលបានស្ដីបន្ទោសឲ្យពេញមាត់អរគុណហើយណាអីទេអូនបាទសូមអរគុណរឿងកំប្លែងផ្លេសសូមមកចប់រកមកស្គាល់សម្ដាមខន្តីអភ័យទោសខ្ញុំទាំងអស់គ្នាបាទ។